បាទហើយព័ត៌មានមួយទៀតគឺថាក្របីឡើងកមួយក្បាលខាងនៅក្នុងខេត្តកំពង់ឆ្នាំងដេញវត្តស្ត្រីម្នាក់ក្នុងកម៉ារ៉ាម្នាក់រងរបួសធ្ងន់នៅក្នុងក្របីនឹងកំពុងផាយកណូតដបផ្សារក្រោមបាទគឺថាក្របីនេះគឺដើរទៅពេលតែគេដឹកចេញពីកណូតដបបានដេញវត្តនិងជន់គេជន់ឯងគ្រប់គ្នាបង្កឲ្យមានការភ្ញាក់ផ្អើលមួយកើតឡើង បាទទាំងព្រឹកតាមដងនៅកំពង់ផែកណូតដងមាត់ទន្លេផ្សារក្រោមក្នុងក្រុងកំពង់ឆ្នាំងដែលបណ្ដាលឲ្យស្ត្រីម្នាក់ក្នុងកម៉ារ៉ាម្នាក់គឺថាត្រូវរងរបួសយ៉ាងធ្ងន់ដែលហេតុការណ៍នេះគឺថាកើតឡើងនៅថ្ងៃម្សិលមិញតាមដងស្ថិតនៅក្នុងភូមិចុងកោះសង្កាត់ផ្សារឆ្នាំងក្រុងកំពង់ឆ្នាំង សមាជិកបានបន្តថាម្ចាស់ក្របីក៏ត្រូវបានសមាជិកនាំទៅធ្វើកំណត់ហេតុសម្រាប់សម្រួលជាមួយនឹងជនរងគ្រោះនៅឯអធិការក្រុងកំពង់ឆ្នាំងសំណាយឯស្ត្រីរងរបួសបាក់ជើងក៏ត្រូវបានប្តីដឹកយកទៅព្យាបាលនៅមន្ទីរពេទ្យខេត្តបាត់ដំបងដោយម្ចាស់ក្របីបានជួយឧបត្ថម្ភប្រាក់ជាបណ្ដោះអាសន្នចំនួន1លានរៀលជាសហយផងដែរ ឯនេះគឺត្រូវបានជាបរតរបស់យើងនឹងគាត់សម្រេចចិត្តថាព្រួតចាប់ព្រួតសម្រាប់ចោលដោយសារតែខ្លាចចាសត់កបីនេះគឺវាបន្តវត្តទៅអ្នកដតីឲ្យមានរងរបួសជាបន្តទៀត